លោកអ្នកនាងនៅក្នុងសប្តាហ៍កន្លងទៅដំណឹងនៃក្រុមហ៊ុនចិនមួយឈ្មោះថា Yunnan Jingchen ដែលបានចាក់ថ្មធំធំលុបឆ្នេរនិងចូលទៅក្នុងដែនសមុទ្រនៅតំបន់ឆ្នេរអូត្រេសដែលស្ថិតនៅក្នុងភូមិ6សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុបានលេចឮសុសសាយនិងធ្វើឲ្យមានប្រតិកម្មជាច្រើនពីសាធារណជនក៏ប៉ុន្តែការចាក់ថ្មវៀតចូលដែនទឹកអធិបតេយ្យរបស់រដ្ឋនេះហាក់ដូចជាមិនមែនជារឿងថ្មីគួរឲ្យភ្ញាក់ផ្អើលពេកទេមិនភ្ញាក់ផ្អើលក៏ព្រោះថាការចាក់ថ្មចូលលុបឆ្នេរខ្សាច់និងលុបទឹកសមុទ្រដ៏ស្រស់ស្អាតនៃក្រុងកំពង់សោមនេះកើតឡើងបន្ទាប់ពីមានការចាក់ថ្មចូលក្នុងទន្លេមេគង្គនៅក្នុងស្រុកស្រីសន្ធរខេត្តកំពង់ចាមកាលពីប៉ុន្មានខែមុនបុគ្គលដែលស្ថិតនៅក្នុងការទទួលខុសត្រូវនៅក្នុងរឿងនេះបានចាក់ថ្មវៀតយកដីចូលទៅក្នុងអាងទន្លេនេះរហូតដល់ទៅចម្ងាយ50ម៉ែត្រថ្វីបើហេតុការនៃការចាក់ថ្មចូលលុបឆ្នេរសមុទ្រនិងទឹកសមុទ្រនិងការចាក់ថ្មវៀតចូលយកដីទន្លេមានសន្តានមិនដូចគ្នាពេកក៏ប៉ុន្តែគេមើលឃើញថាវាមានកត្តាប្រហាក់ប្រហែលគ្នាខ្លះៗកត្តាដែលមិនដូចគ្នានោះគឺថាក្រុមហ៊ុន Yunnan Jingchen មិនបានបោះទីតាំងដោយលួចលាក់ឬក៏ចាប់ផ្ដើមរំលោភទៅលើឆ្នេរដ៏ស្រស់ស្អាតនៃសមុទ្រខ្មែរដោយស្ងាត់កំបាំងនោះទេគឺក្រុមហ៊ុនចិននេះបានស្នើសុំវិនិយោគនៅតំបន់ឆ្នេរដើម្បីសាងសង់អាងបន្ទ្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្រនៅក្នុងគោលដៅអភិវឌ្ឍដើម្បីជំរុញវិស័យទេសចរណ៍នៅក្នុងខេត្តមួយនេះរីឯបុគ្គលដែលចាក់ថ្មរំលោភអាងទន្លេមេគង្គគឺមិនបានសុំច្បាប់អនុញ្ញាតធ្វើការវិនិយោគអ្វីមួយឡើយហើយបុគ្គលនេះក៏មិនបានបង្ហាញពីផែនការអ្វីមួយជាមួយនឹងដីទន្លេដែលគេបានចាប់ដើមរំលោភយកនោះដែរប៉ុន្តែអ្វីដែលស្ថិតនៅក្នុងបរិបទប្រហាក់ប្រហែលគ្នានោះគឺថាអ្នកបង្កកំហុសទាំងពីរបានធ្វើជោគជ័យមួយជំហានដោយពុំមានការចាប់អារម្មណ៍មុននឹងមានប្រតិកម្មពីសាធារណជនសំណួរសួរថាហេតុអ្វីបានជាមានចន្លោះប្រហោងដែលអនុញ្ញាតឲ្យមានករណីបំពាននេះកើតឡើងត្រង់ចំណុចនេះគេត្រូវពិនិត្យមើលស្ថានភាពនិងបរិបទនៅក្នុងសង្គមរដ្ឋបាលនិងសង្គមរស់នៅរបស់កម្ពុជាឲ្យបានច្បាស់លាស់ជាមុនសិនការចាក់ថ្មវៀតយកផ្ទៃទន្លេការចាក់ថ្មលុបឆ្នេរខ្សាច់សមុទ្រនិងលុបចូលផ្ទៃទឹកសមុទ្រมันអាចបំបាំងពីភ្នែកមហាជនទូទៅឡើយពីព្រោះថាការដឹកជញ្ជូនថ្មដើម្បីចាក់បំពេញទីតាំងគោលដៅมันអាចធ្វើបានត្រឹមតែ1ឡាន2ឡានឬក៏ត្រឹមតែ1ថ្ងៃឬក៏2ថ្ងៃនោះទេហេតុដូចនេះការទប់ស្កាត់ដែលបានស៊ីពេលអូសបន្លាយអាចជាបច្ច័យមកពីការត្រួតពិនិត្យតាមដាននិងការអង្កេតការត្រួតពិនិត្យតាមដាននិងអង្កេតដំបូងបំផុតគឺជាតួនាទីរបស់អាជ្ញាធរមូលដ្ឋានផ្ទាល់មានដូចជាភ្នាក់ងារភូមិឬក៏ភ្នាក់ងារសង្កាត់ដែលត្រូវដឹងឬក៏អាចដឹងថាតើមានភាពមិនប្រក្រតីណាមួយអាចកើតឡើងគួរឲ្យសង្ស័យដែរឬទេហើយតើហេតុការណ៍ដែលកើតឡើងវាសមស្របទៅនឹងបរិបទមូលដ្ឋានឬក៏មានលំអានគតិយុត្តដែរឬទេការងារទាំងនេះទាមទារឲ្យភ្នាក់ងារមូលដ្ឋានមានទំនាក់ទំនងនិងបញ្ជូនសារទៅភ្នាក់ងារសមត្ថកិច្ចជំនាញតាមលំដាប់ថ្នាក់ដើម្បីពន្យល់ដល់ថ្នាក់ក្រោមថាតើការប្រព្រឹត្តទាំងឡាយដែលមិនស្ថិតនៅក្នុងដែនសម្រេចថ្នាក់មូលដ្ឋានបានអនុលោមទៅតាមបទដ្ឋានគតិយុត្តហើយឬនៅហើយថាតើគួរចាត់វិធានការភ្លាមភ្លាមឬក៏យ៉ាងណាក្នុងករណីនេះគេប្រហែលជាអាចមើលឃើញពីកង្វះខាតក្នុងភាពស៊ីសង្វាក់ក្នុងទំនាក់ទំនងរដ្ឋបាលគ្រប់គ្រងមូលដ្ឋាននោះគឺការខ្វះចន្លោះនៅក្នុងការយល់ពីដែនការងារនិងកង្វះចន្លោះនៅក្នុងការផ្លាស់ប្ដូរព័ត៌មានរវាងថ្នាក់លើនិងថ្នាក់ក្រោមនិងរវាងថ្នាក់ក្រោមទៅថ្នាក់លើចោះថាហេតុអ្វីបានជាមានចន្លោះប្រហោងផ្នែករដ្ឋបាលនេះលោកអ្នកនាងចំណោទនេះហាក់ដូចជាងាយស្រួលប្រសិនបើគេក្រឡេកមើលតែមួយភ្លែតប៉ុន្តែតាមការពិតប្រហែលជាវាបង្កប់នៅភាពស្មុគស្មាញមួយចំនួនដែលយើងគួរតែពិចារណា
ភាពស្មុគស្មាញទាំងនោះមានដូចជាការបំពេញឲ្យគ្នាទៅវិញទៅមកនៅក្នុងអំណាចគ្រប់គ្រងជាទូទៅរដ្ឋបាលថ្នាក់មូលដ្ឋានភូមិឃុំអាចលើកឡើងថាកិច្ចការមួយចំនួនគឺជាថ្នាក់លើជាអ្នកសម្រេចហើយខ្លួននៅតាមមូលដ្ឋានគ្រាន់តែទទួលដឹងឮតែប៉ុណ្ណោះហើយអំណាចមូលដ្ឋានប្រហែលជាមិនសូវហ៊ានលូកដៃចូលត្រួតពិនិត្យភ្លាមៗដើម្បីស្រង់ព័ត៌មានជាក់ស្ដែងនោះទេប្រសិនបើមិនមានការចុះផ្ទាល់ពីថ្នាក់លើរបស់ខ្លួនមួយវិញទៀតអាជ្ញាធរមូលដ្ឋានផ្ទាល់ប្រហែលជាអាចមិនបានយល់ដឹងពីខ្លឹមសារស៊ីជម្រៅនៃការសម្រេចនិងមិនបានដឹងថាតើត្រូវចុះអន្តរាគមន៍បឋមដោយបែបណាការដឹងដោយសង្ខេបនៅព្រំដែននៃការសម្រេចណាមួយអាចជាជំនួយស្មារតីទៅដល់អំណាចថ្នាក់ក្រោមភាពចន្លោះប្រហោងមួយទៀតលោកអ្នកនាងគឺជំងឺសង្ស័យគឺជាការសង្ស័យថាក្រុមហ៊ុននេះឬក៏ក្រុមហ៊ុននោះឬបុគ្គលនេះឬក៏បុគ្គលនោះមានខ្នងបង្អែកមានឥទ្ធិពលហើយអាជ្ញាធរមូលដ្ឋានមិនអាចចូលត្រួតពិនិត្យឬក៏អន្តរាគមន៍បែបណាមួយបានទេដោយខ្លាចប៉ះពាល់ទៅដល់សុវត្ថិភាពទូនីតិឬក៏ការងាររបស់ខ្លួនទៅថ្ងៃខាងមុខចំណុចនេះទំនងជារំលេចចេញតាមរយៈករណីបុគ្គលម្នាក់ដែលបានចាក់ថ្មវាតយកដីទន្លេមេគង្គនៅក្នុងស្រុកស្រីសន្ធោខេត្តកំពង់ចាមស្របពេលដែលការរំលោភយកដីចូលជ្រៅទៅក្នុងទន្លេអាជ្ញាធរទំនងជាអាចសង្ស័យថាបុគ្គលរូបនោះមានឥទ្ធិពលដែលពួកគេមិនគួរប៉ះពាល់ក៏ប៉ុន្តែការខ្វះចន្លោះមួយទៀតនោះទំនងជាអាចមកពីការខ្វះការយល់ដឹងច្បាស់លាស់និងស៊ីជម្រៅផ្នែកផ្លូវច្បាប់ដូចជាច្បាប់វិនិយោគនិងច្បាប់គ្រប់គ្រងដីសាធារណៈរបស់រដ្ឋជាពិសេសដីដែនទឹកសមុទ្រទន្លេបឹងបួជាដើមប្រទេសកម្ពុជាមានច្បាប់និងអនុក្រឹត្យជាច្រើនសម្រាប់គ្រប់គ្រងដីចំណីបឹងអូទន្លេនិងសមុទ្រច្បាប់ទាំងនោះបានកំណត់ព្រំដែនសម្បត្តិរដ្ឋទាំងនេះដែលមិនអាចរំលោភបំពានឬក៏យកមកធ្វើជាកម្មសិទ្ធិឬក៏សម្បត្តិឯកជនបានទេហើយការរំលោភណាមួយនឹងប្រឈមទៅនឹងការដាក់ទោសទណ្ឌលោកអ្នកនាងចុះបើមានច្បាប់សម្រាប់ការពារដូច្នេះហើយហេតុអ្វីនៅតែមានការរំលោភបំពានបើយើងពិនិត្យមើលករណីចាក់ថ្មលុបវាតយកដីទន្លេមេគង្គនៅខេត្តកំពង់ចាមនិងករណីលុបឆ្នេរខ្សាច់និងទឹកសមុទ្រនៅខេត្តព្រះសីហនុយើងឃើញថាដំណោះស្រាយមានភាពសម្របសម្រួលនិងបន្ធូរបន្ថយច្រើនគឺរដ្ឋបាលខេត្តនីមួយៗបានស្នើឲ្យភាគីដែលបានសាងកំហុសស្ដារនិងកើបថ្មចេញពីតំបន់ហាមឃាត់ហើយបង្កស្ថានភាពដើមនៅតំបន់ទាំងនោះមកវិញករណីនៅខេត្តកំពង់ចាមបុគ្គលដែលពាក់ព័ន្ធទៅនឹងការរំលោភដែនទន្លេរបស់រដ្ឋมันមានការវិវត្តថ្មីនោះទេនៅពេលដែលបុគ្គលរូបនេះបានបំពានច្បាប់រដ្ឋទាំងស្រុងដំណាលគ្នានេះគេក៏នៅមិនទាន់ដឹងថាក្រុមហ៊ុនយូណានជិនចេនទទួលរងចំណាត់ការអ្វីបន្ថែមតាមផ្លូវច្បាប់ក្រៅតែពីការបង្គាប់បញ្ជាឲ្យស្ដារឆ្នេរសមុទ្រឡើងវិញនោះទេដូច្នេះការអខាននៅក្នុងចំណាត់ការដ៏តឹងរឹងអាចជះផលអវិជ្ជមានមួយចំនួននោះគឺការជះឥទ្ធិពលអាក្រក់ទៅដល់សតិអារម្មណ៍និងស្មារតីរបស់ប្រជាពលរដ្ឋនិងទី2ប៉ះពាល់ទៅដល់ប្រសិទ្ធភាពនៃការអនុវត្តការងារដល់ថ្នាក់មូលដ្ឋានផ្ទាល់នៅពេលដែលពលរដ្ឋឃើញជនដែលសាងកំហុសឬក៏ក្រុមហ៊ុនដែលសាងកំហុសមិនទទួលរងចំណាត់ការណាមួយមើងម៉ាត់ពួកគេនឹងកាត់បន្ថយការជឿទុកចិត្តនិងក្តីរំពឹងទៅលើភាពដឹកនាំនិងបាត់បង់អិសរភាពនៅក្នុងនីតិរដ្ឋហើយពលរដ្ឋអាចនឹងមិនសូវខ្វល់ពីបញ្ហាអាយុជីវិតជាតិពីធនធានធម្មជាតិឬក៏សម្បត្តិជាតិដែលចែងការពារដោយច្បាប់នោះទេជាមួយគ្នានេះអាជ្ញាធរកម្រិតមូលដ្ឋានអាចនឹងខ្សោយស្មារតីនៅក្នុងការការពារផលប្រយោជន៍នៅតាមតំបន់របស់ពួកគេដោយសារតែពួកគេមើលឃើញជញ្ជីងច្បាប់និងភាពជាក់ស្ដែងមិនមានសមាមាត្រមន្ត្រីមូលដ្ឋានផ្ទាល់លោកអ្នកនាងអាចប្រួយបារម្ភថាច្បាប់ជាធរមានមិនមែនជាអាវុធមិនមែនជាអាវក្រោះការពារខ្លួនហើយពួកគេអាចមានអារម្មណ៍រងាចំពោះហេតុការណ៍ដទៃទៀតប្រហាក់ប្រហែលគ្នាដែលអាចកើតមានឡើង។
ហើយអារម្មណ៍រងានេះហើយលោកនាងគឺជាផលវិបាកនៃរឿងច្រំដែលនឹងមានជាបន្តទោះជាយ៉ាងណាគេនៅមានវិធានការងាយដែលត្រូវពង្រឹងគឺទី1អញ្ញាធមូលដ្ឋានភូមិឃុំត្រូវពង្រីកសមត្ថភាពចំណេះដឹងឲ្យបានច្បាស់លាស់នៅលើមូលដ្ឋានច្បាប់ដែលតាក់ទងទៅនឹងដែនគ្រប់គ្រងរបស់ខ្លួនរាប់បញ្ចូលទាំងផ្នែកធនធានធម្មជាតិដែនទឹកដែនគោកនិងច្បាប់វិនិយោគផងដែរអញ្ញាធមឬក៏អំណាចពាក់ព័ន្ធគួរតែមានវិធានផ្លាស់ប្ដូរព័ត៌មានបែបណាដើម្បីជៀសវាងការឆ្លោះឆ្លោយដែលនាំឲ្យមានការបំពានផ្លូវច្បាប់រដ្ឋអំណាចភូមិឃុំគួរមានសេចក្តីក្លាហានហ៊ានចោះត្រួតពិនិត្យបាធំនិងសម្រេចបាធំចំពោះការបង្កផលប៉ះពាល់មូលដ្ឋានរបស់ខ្លួននិងផលប៉ះពាល់កម្រិតជាតិនៅថ្នាក់មូលដ្ឋានចំពោះក្រុមហ៊ុនវិនិយោគគួរតែមានការសិក្សាពីសាវតាច្បាស់លាស់ហើយគួរតែបង្ហាញឲ្យច្បាស់ថាពួកគេមិនអាចរំលោភទៅលើធនធានធម្មជាតិនិងដែនការពាររបស់រដ្ឋដែលមានចែងនៅក្នុងច្បាប់នោះទេដោយឡែកចំពោះបុគ្គលគួរតែទទួលការដាក់ទោសសមស្របទៅតាមកំហុសដែលបានបំពានច្បាប់ការពង្រឹងការអនុវត្តច្បាប់ដោយមិនលំអៀងមិនមានអំណាចជ្រៀតជ្រែកឬឥទ្ធិពលបុគ្គលមិនត្រឹមតែជាមន្តស្នេហ៍សម្ដំចិត្តពលរដ្ឋប៉ុណ្ណោះទេលោកអ្នកនាងប៉ុន្តែវានឹងក្លាយទៅជាគ្រឹះនីតិរដ្ឋយ៉ាងរឹងមាំអិសរិយភាពនៃច្បាប់បន្ថែមពីនោះការពង្រឹងការអនុវត្តច្បាប់ក៏ជាម៉ាស៊ីនកម្ដៅសម្រាប់មន្ត្រីស្មោះត្រង់កុំឲ្យរងានៅក្នុងការបំពេញកាតព្វកិច្ចហើយវាគឺជាការបណ្ដុះសេចក្តីក្លាហានរបស់ពួកគេដើម្បីបូជាសម្រាប់បុព្វហេតុនៃការរីកចម្រើនសង្គមជាតិលោកអ្នកនាងខ្ញុំសូមបិទបញ្ចប់បទវិភាគតែត្រឹមនេះយើងជួបគ្នានៅឱកាសក្រោយខ្ញុំព្រោះសុធារាយការណ៍ពីរាជធានីភ្នំពេញ។